សួស្តីអតិថិជនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញអំពីកសិដ្ឋានភ្ញាស់កូនមាន់ CPS ដែលស្ថិតនៅក្នុងទឹកដីខេត្តសៀមរាបដោយម្ចាស់កសិដ្ឋានយល់ឃើញថាអាកាសធាតុកាន់តែប្រែប្រួលការឡើងកម្ដៅកាន់តែខ្លាំងឡើងការប្រើប្រាស់ស័ង្កសីធម្មតាមិនអាចទប់ទល់នឹងកម្ដៅឲ្យមានស្ថិរភាពបានទើបគាត់សម្រេចចិត្តជ្រើសរើសប្រើស័ង្កសីគៀបស្នោកូរ៉េ SY ដោយយល់ឃើញថាស័ង្កសីគៀបស្នោកូរ៉េ SY អាចទប់កម្ដៅបានល្អចំណាយទាបប្រើប្រាស់គ្រោងដែកតិចកាត់បន្ថយសំឡេងរំខានប្រើប្រាស់បានយូរឆ្នាំមិនច្រេះមិនឡើងស្នឹមគុណភាពល្អផលិតតាមស្តង់ដារ ISO 9001:2015ស័ង្កសីគៀបស្នោកូរ៉េ SY ផលិតផលពិតគុណភាពពិត ជាទីទុកចិត្តរបស់លោកអ្នកសូមអរគុណ។